ទឹកជំនន់នៅឥណ្ឌាសម្លាប់មនុស្សកើនដល់ជាង60នាក់មន្ត្រីរដ្ឋាភិបាលបាននិយាយនៅថ្ងៃពុធទី12ខែកក្កដាថាភ្លៀងមកសុងឥតឈប់ឈររយៈពេលច្រើនថ្ងៃបានសម្លាប់មនុស្សចំនួន60នាក់នៅក្នុងប្រទេសឥណ្ឌាខណៈអ្នកទេសចរបរទេសរាប់សិបនាក់ត្រូវជាប់គាំងនៅតំបន់ភ្នំហិមាឡ័យបន្ទាប់ពីទឹកជំនន់កាត់ផ្ដាច់ប្រព័ន្ធផ្លូវថ្នល់ ទឹកជំនន់នឹងការរអិលបាក់ដីគឺជារឿងធម្មតាហើយបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញធំធេងក្នុងអំឡុងរដូវខ្យល់មូសុងរបស់ប្រទេសឥណ្ឌាប៉ុន្តែអ្នកជំនាញនិយាយថាបំរែបំរួលអាកាសធាតុធ្វើឲ្យគ្រោះធម្មជាតិកើតឡើងកាន់តែញឹកញាប់និងកាន់តែសាហាវ។ហ៊ីម៉ាឆែលប្រាដេស គឺជារដ្ឋដែលរងគ្រោះខ្លាំងបំផុតដោយភ្លៀងធ្លាក់យ៉ាងធ្ងន់ធ្ងរបានបំផ្លាញយានយន្តអាគារនិងបាក់ស្ពានលោកអុនកាហ្សាម៉ាប្រធានទីភ្នាក់ងាររដ្ឋបាននិយាយថាត្រឹមតែរដ្ឋនេះមានមនុស្សរហូតដល់ទៅ31នាក់បានបាត់បង់ជីវិតស្របពេលជាមួយគ្នានោះក្រុមសង្គ្រោះត្រូវបានចល័តដើម្បីជួយ អ្នកទេសចរបរទេសចំនួន40នាក់ក្នុងនោះមានទាំងជនជាតិរុស្ស៊ីដប៉ុនអ្នកនិងម៉ាឡេស៊ី12អ្នកផងដែរលើសពេលនេះរដ្ឋធានីញូដេលីក៏បានប្រកាសអាសន្នផងដែរបន្ទាប់ពីទឹកទន្លេយ៉ាម៉ាណាឡើងដល់កម្រិតខ្ពស់បំផុតក្នុងកំណត់ត្រាចាប់តាំងពីឆ្នាំ 1978មក ដោយមើលឃើញពីក្តីកង្វល់របស់កសិករអំពីទីផ្សារកសិកម្មនោះមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មនៅប្រទេសកម្ពុជាឲ្យបានជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន 500 តោនសម្រាប់គុតគង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងរាយនិងមានចំណតធំទូលាយ សម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង 0770 12012 0972 812 071 ការ៉េ 7 212